តូតជប៉ុនថ្មីទូរស័ព្ទទៅសួរនាំរដ្ឋមន្ត្រីការបរទេសចិនរឿងចាក់សម្ឡັບជនជាតិខ្លួននិងសកម្មភាពយោធាប្រធមទូតសេកាជនរដ្ឋមន្ត្រីការបរទេសថ្មីរបស់ប្រទេសជប៉ុនលោកតេកេស៊ីអ៊ីវាយ៉ាបានលើកឡើងពីការប្រួយបរំអំពីការចាក់សម្ឡັບជនជាតិជប៉ុននៅក្នុងប្រទេសចិននិងសកម្មភាពយោធារបស់ចិនអំឡុងពេលសន្តិនីតាមទូរស័ព្ទលើកដំបូងជាមួយសម្ពាធគីចិនលោកវ៉ាងយី ចាប់តាំងពីចូលការបណ្ដំរៀនកាលពីសពដមុនកាលពីខែមុនក្មេងប្រុសអាយុ10ឆ្នាំម្នាក់បានចូលរៀននៅសាលាជប៉ុនត្រូវបានចាក់សម្ລັບនៅក្នុងទីក្រុងសិនជិនកាលពីខែមិថុនាจนជិតចិនម្នាក់ត្រូវបានសម្ລັບក្នុងផ្នែកព្យាយាមការពីមដាយជិតជប៉ុនម្នាក់ក្នុងរបស់នាងពីការវីប្រហារនៅក្នុងរដ្ឋយន្តក្រុងដែលប្រព្រឹត្តដោយសាលាជប៉ុន ក្នុងទីក្រុងស៊ូជូវការវាយប្រហារទឹកនេះបានបង្កើនអារម្មណ៍ប្រឆាំងនឹងជួនចិត្តជប៉ុននៅក្នុងប្រទេសចិនយ៉ាងណារដ្ឋាភិបាលកាំងបានលើកឡើងថាឧបទ្ទហេតុនេះគឺជាឧបទ្ទហេតុដាច់ដោយឡែកពីគ្នានិងសន្យាថានឹងបន្តការពីសវត្ថភាពជនបរទេសទាំងអស់នៅក្នុងប្រទេសចិនក្រសួងការបរទេសជប៉ុនបានអរៃរាប់នៅក្នុងសេចក្តីថ្លែងការណ៍មួយបន្តពីការសន្ទនាតាមទូរសាព្ទថាលោកអ៊ីវាយ៉ាបានជំរុញឲ្យប្រទេសចិនពង្រឹងវិធានការដើម្បីការពីជួនចិត្តជប៉ុន នឹងផ្ដាល់ការបុយលលំអិតអំពីករណីក្មេងប្រុសសសាលារូបនោះភិក្ខុទាំងពីរបានយល់ព្រមបន្តទៅអ្នកទំនុងឬបញ្ហានេះទន្ទឹមគ្នានេះនោះលោកអ៊ីវាយាក៏បានបង្ហាញក្តីបារម្ភយ៉ាងខ្លាំងចំពោះសកម្មភាពកានឡើងរបស់យោធាចិន នឹងបានស្វែងរកការបញ្យលសម្រាប់ការរំលបដែនអាកាសជប៉ុនដោយយុនហោះចិនកាលពីខែសីហាផងដែរក្រសួងការបរទេសជប៉ុនបានអឲ្យដឹងថានេះជាលើកទី1ហើយដែលយុនហោះយោធាចិនបានរំលបលើដែនអាកាសរបស់ប្រទេសជប៉ុនសេចក្តីថ្លែងការណ៍របស់ជប៉ុនមិនបានបញ្ជាក់ថាតើលោកវ៉ាងបានឆ្លើយតបនិងសម្ដីរបស់លោកអ៊ីវ៉ាយ៉ាយ៉ាងណានោះទេ ដោយលែកប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ចិនប៉ារីកាថាលោកវ៉ាងបានប្រាប់លោកអ៊ីវ៉ាយាថារដ្ឋនិពីកាំងកោតសរសើរចំពោះសញ្ញាបត្រវិជ្ជាជីវៈរបស់រដ្ឋនិទីតូក្យូក្នុងការអភិវឌ្ឍតំណាក់តំណងទ្វេភិកីជាលំដាប់ ហើយតន្តឹងរងចំបរិយាកាសថ្មីនៅក្នុងគណៈរដ្ឋមន្ត្រីជប៉ុននិងការវិវត្តថ្មីនៅក្នុងតំណែងតំណងចិនជប៉ុនការលើកឡើងនេះត្រូវបានធ្វើឡើងបន្ទាប់ពីលោកវ៉ាងកាលពីខែកក្កដាអះអាងថាតំណែងតំណងទ្វេភីគីស្ថិតនៅក្នុងដំណាក់កាលសំខាន់ចំពេលប្រឈមនឹងបញ្ហាចរាចរណ៍ដោយជារការទៀមទាត់ទឹកដីការហាមខ្វាត់ការនាំចូលស្បៀងអាហារនិងភាពតានតឹងពាណិជ្ជកម្ម លោកវ៉ាងក៏បានអព្ភិវឌ្ឍឲ្យមានការខិតខំប្រឹងប្រែងដើម្បីរក្សាសន្តិភាពជាពិសេសដើម្បីទប់ស្កាត់កងកម្លាំងខាងក្រៅពីការសាបព្រោះភៀមមិនចោះសំរងគ្នានិងជំរុញឲ្យមានការប្រជុំមុខដាក់គ្នាក្នុងតំបន់ជាការសំដៅជាក់ស្ដែងចំពោះសរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តដ៏សំខាន់របស់ប្រទេសជប៉ុនលោកវ៉ាងបានប្រាប់លោកអ៊ីវ៉ាយាថាជាងសង្ឃឹមថាប្រទេសជប៉ុននឹងបង្កើតការយល់ឃើញប្រកបដោយផលនិងវិជ្ជមាននឹងជាមិត្តរបស់ប្រទេសចិន នេះបើយោងតាមរបាយការណ៍របស់ទូរទស្សន៍រដ្ឋជិន CCTV